បាទសួស្តីបងប្អូនប្រិយមិត្តជាទីគោរពនិងជាទីរាប់អានដែលបានចូលមកទស្សនាវីដេអូរបស់ខ្ញុំបាទហើយថ្ងៃនេះខ្ញុំបានលើកយកម៉ូដសក់ម៉ូដសក់ឡុងសុងបុរាណយើងដើម្បីបង្ហាញដល់បងប្អូនដែលគាត់ចង់ចេះជំនាញកាត់សក់បាទហើយមុននឹងបង្ហាញខ្ញុំក៏សូមខន្តីអភ័យទោសចំពោះរាល់ការបង្រៀនរបស់ខ្ញុំបើខ្ញុំបង្រៀនទៅហើយមានការខុសឆ្គងក៏សូមអធិស្ឋានផងដែរបាទហ្នឹងហើយថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបកាត់សក់ម៉ូដឡុងសុងបុរាណយើងបាទព្រោះម៉ូដឡុងសុងបុរាណយើងគឺមានច្រើនបាទច្រើនម៉ូដបាទយើងកាត់ទៅតាមទម្រង់ក្បាលរបស់ភ្ញៀវរបស់យើងបាទហើយថ្ងៃនេះគឺទម្រង់ក្បាលរបស់គាត់គឺសក់គាត់ហ្នឹងគឺមិនសូវក្រាស់ទេបាទសក់គាត់រាងស្ដើងហើយក្បាលគាត់រាងខ្លីអញ្ចឹងយើងកាត់ម៉ូដឡុងសុងហ្នឹងគឺយើងកាត់តែជើងក្រោមទេបាទទម្រង់ក្បាលគាត់ហ្នឹងហើយសក់គាត់រៀងរួញបន្តិចបាទអញ្ចឹងយើងប្រើតំណប់ក្រាស់ទៅបងប្អូនបាទជាទូទៅគឺខ្ញុំប្រើតំណប់ក្រាស់បាទកាលណាខ្ញុំកាត់ម៉ូដឡុងសុងបុរាណបាទព្រោះយើងប្រើតំណប់ក្រាស់នេះគឺយើងងាយស្រួលធ្វើជើងសក់យើងចង់ស្ដៅចង់ធ្វើឲ្យជើងសក់ក្រាស់ក៏បានដែរបាទអញ្ចឹងមុនដំបូងយើងប្រើក្រាស់ធំទៅបាទហើយយើងកាត់ពីក្រោមទៅប្រដេញឡើងលើបាទប្រដេញទៅលើសក់ដែលខាងលើនៅក្រាស់ហ្នឹងគឺយើងកាត់ប្រដេញពីក្រោមទៅឲ្យស៊ីជាមួយស្មោលខាងក្រោមបាទនឹងឲ្យជើងខាងក្រោមហ្នឹងយើងយកឲ្យស្ដើងបន្តិចរួចហើយយើងតម្រឹមបាទហើយជើងក្រោមហ្នឹងបើនៅក្រាស់គឺយើងប្រើក្រាស់តូចទៀតបងប្អូនមិញខ្ញុំប្រើក្រាស់ធំដល់ពេលប្រើក្រាស់ធំគឺយើងយកលេងបានយើងប្រើក្រាស់តូចបាទដើម្បីរំលែងជើងក្រោមហ្នឹងឲ្យស្ដើងបាទហើយជើងសក់ហ្នឹងកុំឲ្យធ្វើឡើងលើពេកបាទព្រោះឡុងសុងបុរាណយើងគឺជើងសក់ហ្នឹងគឺមុខពលាកខ្លីទេនៅខាងក្រោមកុំឲ្យស្មៅឡើងលើខ្លាំងពេកលក្ខណៈជាលក្ខណៈស៊ីពេកហើយខាងលើហ្នឹងក៏យើងមិនសូវទុកក្រាស់ដែរសក់ខាងលើបងប្អូនយើងត្រូវកាត់ប្រដេញពីក្រោមទៅឲ្យស៊ីនឹងស្មៅជើងសក់ខាងក្រោមបាទនឹងហើយយើងកាត់លើតិចទៅបាទហើយជើងសក់ខាងក្រោមហ្នឹងគឺយើងយកឲ្យរៀងស្ដើងមើលទៅឲ្យខ្លីបន្តិចដើម្បីមើលទៅវាម៉ត់ស្អាតកាលណាបងប្អូនកាត់ខាងក្រោមជើងខាងក្រោមគឺនៅក្រាស់មើលទៅវាអត់សូវម៉ត់ទេអញ្ចឹងបងប្អូនធ្វើយ៉ាងណាឲ្យស្មៅជើងក្រោមហ្នឹងឲ្យម៉ត់បាទឲ្យស្ដើងហើយយើងប្រើក្រាស់តូចទៅបាទហើយខាងក្រោមនេះគឺជើងសក់ហ្នឹងយើងរំលីងខាងក្រោមឲ្យអស់បាទកុំឲ្យជើងសក់ហ្នឹងវាវែងពេកព្រោះមនុស្សចាស់គាត់មិនសូវចូលចិត្តជើងសក់ទេអញ្ចឹងយើងមើលទៅតាមវ័យរបស់គាត់ដែរបាទបើវ័យគាត់រៀងនៅក្មេងដែរគឺយើងកាត់នឹងទុកជើងសក់ឲ្យគាត់បាទមើលទៅតាមវ័យបាទព្រោះការកាត់សក់យើងមើលទៅតាមវ័យមើលទៅតាមអត្តចរិតរបស់គាត់បាទហើយខ្ញុំសង្ឃឹមថាវីដេអូនេះបាទបងប្អូននឹងពេញចិត្តហើយបងប្អូននឹងជួយគាំទ្រខ្ញុំជួយចុច Subscribe បន្តដើម្បីទទួលបានវីដេអូខ្ញុំបង្ហោះលើកក្រោយទៅបងប្អូននឹងទទួលបានវីដេអូពី Channel របស់ខ្ញុំបាទហើយបើអាចជួយចុចជួយ Share ឲ្យខ្ញុំមួយផងបាទដើម្បីចែកជូនដល់បងប្អូនដែលគាត់ចង់ចេះជំនាញកាត់សក់ហើយវីដេអូនេះបាទគឺមានបងប្អូនខ្លះគាត់មិនពេញចិត្តនៅការបង្រៀនរបស់ខ្ញុំក៏មានដែរបាទហើយគឺខ្ញុំក៏សូមអធិស្ឋានផងបើខ្ញុំមានកំហុសខុសឆ្គងអានេះជាការចែករំលែករបស់ខ្ញុំទៅដល់បងប្អូនដែលគាត់ចង់ចេះអញ្ចឹងហើយបទពិសោធន៍ខ្ញុំបាទគឺមានបន្តិចបន្តួចអញ្ចឹងខ្ញុំចង់ចែករំលែកដល់បងប្អូនហើយបងប្អូនខ្លះក៏គាត់ពេញចិត្តទៅបងប្អូនខ្លះក៏គាត់មិនពេញចិត្តដែរអានេះជារឿងរបស់គាត់បាទបើបងប្អូនទទួលយកបានក៏ទទួលទៅបើបងប្អូនទទួលបានក៏មិនដឹងធ្វើម៉េចដែរអានេះជាបាទការបង្រៀនរបស់ខ្ញុំគឺបានតែត្រឹមប៉ុណ្ណឹងបាទគ្រាន់តែជាកលឹះបន្តិចបន្តួចបងប្អូនខ្វះខាតទៅគឺយកមកពេញទៅហើយបងប្អូនដែលគាត់មានហើយក៏មិនបាច់យកទេបាទឥឡូវយើងនិយាយរបៀបកាត់សក់វិញបាទខាងក្រោយនេះគឺយើងអត់សូវលើកខ្លាំងទេម៉ូដឡុងសុងបុរាណយើងគឺខាងក្រោយហ្នឹងគឺយើងលើកមុខពលាកខ្លីទេបាទទៅតាមទម្រង់ក្បាលបើសក់ក្រាស់គឺយើងអាចលើកមុខពលាកហ្នឹងគឺរៀងចោតបាទយើងឈូសមុខពលាកហ្នឹងឲ្យរៀងវែងប៉ុន្តែទម្រង់ក្បាលគាត់ខ្លីសក់គាត់រៀងស្ដើងដែរទេគឺយើងមិនត្រូវកាត់ឲ្យជើងសក់ខាងក្រោយហ្នឹងឡើងខ្ពស់ពេកទេបាទហើយចំហៀងខាងស្ដាំគឺភាគច្រើនគឺខ្ញុំកាត់ពីក្រោយទៅបងប្អូនហើយកាត់ពីក្រោយទៅគឺយើងសិតបាទបញ្ឈរក្រាស់រៀងបញ្ឆិតបន្តិចរួចហើយយើងរុញបាទកាត់ប្រដេញទៅជើងសក់ខាងមុខបាទ
នឹងឲ្យដូចលក្ខណៈខ្ញុំកាត់អញ្ចឹងបងប្អូនហើយបើបងប្អូនចង់ចេះបាទបងប្អូនត្រូវអនុវត្តបាទបងប្អូនអនុវត្តហើយបាទនឹងមានចំណុចណាខ្វះខាតបងប្អូនយកចំណុចដែលខ្ញុំប្រាប់យកទៅបាទធ្វើតាមទៅនឹងយល់បាទនឹងយល់អញ្ចឹងបងប្អូនមើលហើយបងប្អូនអនុវត្តផងបាទជើងសក់ហ្នឹងគឺយើងយកតិចទៅបាទហើយដំបូងអញ្ចឹងយើងប្រើក្រាស់ធំកាលណាយើងប្រើក្រាស់ធំរួចហើយគឺយើងប្រើក្រាស់តូចវិញបាទជើងសក់បាទគឺយើងសិតបាទសិតបញ្ឆិតនឹងស្លឹកកាជីបាទបញ្ឆិតនឹងស្លឹកកាជីគាត់បាទកាត់ឡើងលើប៉ុន្តែបងប្អូនកុំកាត់ជើងសក់ហ្នឹងឡើងស្ដើងពេកកាលណាឡើងស្ដើងពេកចេញលក្ខណៈស្ទាវណាបងប្អូនណាកុំឲ្យធ្វើយ៉ាងណាលើស្លឹកកាជីហ្នឹងកុំឲ្យវាស្ដើងពេកហើយកុំឲ្យវាចេញលក្ខណៈមើលទៅវាកំពុងលើជើងសក់ហ្នឹងយើងធ្វើលើស្លឹកកាជីហ្នឹងធ្វើម៉េចឲ្យមើលទៅវាស្មើកុំឲ្យវាប៉ោងមើលទៅវាប៉ោងខ្លាំងពេកក៏មិនល្អមើលដែរហើយស្ដើងខ្លាំងពេកក៏មិនល្អមើលដែរម៉ូតឡុងសុងហ្នឹងណាម៉ូតហ្នឹងគឺយើងជួបរាល់ថ្ងៃយើងកាត់តែជួបរាល់ថ្ងៃបាទហើយបងប្អូនខ្លះបើបាទខ្ញុំតាមមើលគាត់កាត់បងប្អូនខ្លះគឺគាត់នៅខ្វះចន្លោះកន្លែងកាត់ជើងសក់ខាងមុខហ្នឹងបាទច្រើនភាគច្រើនគឺស្ដើងភាគច្រើនអ្នកខ្លាំងស្ដើងពេកអ្នកខ្លះយកទៅវានៅប៉ោងខ្លាំងពេកក៏មានដែរបាទអញ្ចឹងបងប្អូនត្រូវប្រយ័ត្នត្រង់ហ្នឹងបាទប្រយ័ត្នត្រង់កន្លែងស្លឹកជាហ្នឹងធ្វើម៉េចឲ្យឡើងស្របជាមួយនឹងជើងសក់ពីក្រោមមកបាទលក្ខណៈបែបហ្នឹងទៅបាទជើងសក់ខាងក្រោមហ្នឹងគឺយើងសម្អាតអាស្រមោលដែលខ្មៅធ្លាក់មកក្រោមហ្នឹងគឺយើងសម្អាតឲ្យវាឡើងលើបន្តិចព្រោះសក់គាត់មិនអាចធ្វើស្រមោលវែងបានទេជើងសក់របស់គាត់បាទព្រោះទម្រង់ក្បាលគាត់ខ្លីហើយធ្វើម៉េចជើងសក់ខាងក្រោយហ្នឹងកុំឲ្យផុតនឹងទងស្លឹកកាជីបាទកុំឲ្យផុតឡើងលើខ្លាំងពេកកាលណាផុតឡើងលើខ្លាំងពេកមើលទៅវាខោចខ្លាំងបងប្អូនមើលពីក្រោយទៅអត់ស្អាតទេបាទលក្ខណៈបែបហ្នឹងទៅបាទគឺយើងមើលពីទងស្លឹកជីខាងក្រោមគាត់ឲ្យស្មើនឹងជើងសក់ខាងក្រោយយើងហ្នឹងបងប្អូនអានេះជាបទពិសោធន៍របស់ខ្ញុំទេហើយបើបងប្អូនកាត់បានស្អាតឬមួយសមបាទកាត់ទៅតាមបងប្អូនចោះអានេះជាការចែករំលែករបស់ខ្ញុំបើខ្ញុំប្រាប់ទៅហើយអត់ត្រូវបាទសូមអធិស្ឋានផងបាទហើយខាងលើហ្នឹងគឺយើងអត់ត្រូវសាបឲ្យវាស្ដើងទេបាទគឺយើងកាត់តែចុងបន្តិចទេសក់បុរាណយើងគឺយើងកាត់អាសក់ដែលវាបែកចុងបងប្អូនសក់លើហ្នឹងគឺយើងទុកឲ្យរាងក្រាស់គាត់សិតវែកចំហៀងគឺងាយស្រួលកាលណាបងប្អូនសាបគឺមើលទៅវាបាសបាទហើយវាប្រហោងសក់ហ្នឹងវាខ្លាំងអញ្ចឹងយើងប្រើកត្រៃកាត់ទេបាទកាលណាយើងប្រើកត្រៃសាបមើលសក់វាស្មើស្អាតបាទយើងប្រើកត្រៃកាត់ហ្នឹងយើងកាត់តែចំណុចណាដែលវានៅក្រាស់ដុំបាទនៅក្រាស់ដុំបាទយើងកាត់ចឹងទៅបាទមើលទៅឲ្យស្មើសក់ឲ្យស្មើនឹងជើងសក់ពីក្រោមយើងមកបាទហ្នឹងហើយម៉ូតឡុងសុងបុរាណយើងគឺកាត់លក្ខណៈបែបហ្នឹងបាទយើងជើងសក់ហ្នឹងគឺខាងក្រោមហ្នឹងគឺយើងមិនឡើងពេកទេបាទហើយការកោយើងកោធ្វើយ៉ាងណាឲ្យមានរាងស្មើបាទកុំកោមើលទៅជើងសក់អីវាអ្នកខ្លះកោតូចពេកធំពេកអញ្ចឹងយើងកោឲ្យស្មើទៅតាមទម្រង់ជើងសក់គាត់ហ្នឹងពីមុនមកបាទហើយយើងតម្រឹមតែអាសក់ណាដែលផុតសក់ណាដែលផុតហ្នឹងយើងតម្រឹមវាតិចទៅឲ្យមើលទៅវាត្រង់ហើយចំពោះលើស្លឹកកាជីយើងកោបាទយើងកោឲ្យមូលហើយកុំឲ្យឡើងលើខ្លាំងពេកកាលណាកោលើស្លឹកកាជីឡើងលើខ្លាំងពេកយើងមើលទៅវាកំលៀតពីស្លឹកកាជីទៅជើងសក់វាមើលទៅប្រហោងខ្លាំងអញ្ចឹងយើងកោឲ្យកុំឡើងលើខ្លាំងពេកបាទហើយខ្ញុំសង្ឃឹមថាវីដេអូនេះបងប្អូននឹងយល់បានខ្លះបាទមិនបានច្រើនក៏បានបន្តិចបន្តួចបាទព្រោះនេះជាការចែករំលែករបស់ខ្ញុំបាទនឹងឲ្យបងប្អូនកោបាទកោយើងកោធ្វើយ៉ាងណាឲ្យថ្នមបាទកុំឲ្យគាត់មុតបាទបើបងប្អូន
bà cao prơ trong lam bà tay trong lam nó cái dương prơ đai ở sra bà prơ đai ở sra bà nơi sầm mạo trường sọ cái dương tục là cái nạp bẹp đằng tới bà hỏi video nó cứ miên tai